6ឆ្នាំក្រោយពីមរណភាពលោកប៉ែនសុវណ្ណលោកហ៊ុនសែនទម្លាយរឿងចាប់ខ្លួនអតីតនាយករដ្ឋមន្ត្រីខ្មែររូបនេះ6ឆ្នាំហើយដែលលោកប៉ែនសុវណ្ណអតីតនាយករដ្ឋមន្ត្រីសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជានិងជាអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិបានទទួលមរណភាពដោយសាររោគីពេទ្យនៅជនមាយុ80ឆ្នាំនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនថ្លែងរៀបរាប់ជាលើកដំបូងអំពីដំណើរដើមតោងឈៀងទៅដល់ការចាប់ខ្លួនលោកប៉ែនសុវណ្ណអតីតនាយករដ្ឋមន្ត្រីសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជាលោកប៉ែនសុវណ្ណមានស្រុកកំណើតនៅខេត្តតាកែវតែលោកបានទទួលមរណភាពកាលពីថ្ងៃទី29តុលា2016ក្នុងជំន ਮੀ អាយុ80ឆ្នាំដោយរោគគីពេទ្យហើយបង្កើតមកទល់ពេលនេះ6ឆ្នាំមកហើយប៉ុន្តែមុនទទួលមរណភាពលោកប៉ែនសុវណ្ណបានត្រឡប់មកប្រឡូកនៅក្នុងឆាកនយោបាយនៅកម្ពុជាវិញជាមួយនឹងអតីតគណៈបក្សសង្គ្រោះជាតិដែលឈរឈ្មោះជាតំណាងរាស្ត្រនៅមណ្ឌលកំពង់ស្ពឺក្រោយពីលោកត្រូវបានគេចាប់ខ្លួនដាក់ពន្ធនាគារនៅប្រទេសវៀតណាមជិត10ឆ្នាំយ៉ាងណាអំឡុងពេលចូលប្រឡូកក្នុងជីវិតនយោបាយពេលនោះលោកប៉ែនសុវណ្ណបានអះអាងជារឿយៗថាការចាប់ខ្លួនលោកបណ្ដាលមកពីលោកប្រឆាំងនឹងសមាជិកបកពីការទាមទារឲ្យបង្កើតក្រុមការងារពិសេសទប់ស្កាត់បញ្ហាអន្តរប្រវេសន៍ប្រទេសវៀតណាមនិងបញ្ហាព្រំដែនរួមទាំងផែនការក5ដែលលោកកថាគឺជាគ្រោះថ្នាក់របស់ជាតិបែបនេះក្តីនៅក្នុងសារជាសម្លេង71ម៉ោងនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាកម្ពុជានៅតែដឹងគុណវៀតណាមពីការលះបង់រហូតពលីជីវិតដើម្បីរំដោះពលរដ្ឋកម្ពុជាឲ្យផុតពីរបបខ្មែរក្រហមហើយថាវៀតណាមក៏នៅតែអរគុណកម្ពុជាដែលបានជួយវៀតណាមឲ្យមានលទ្ធភាពបញ្ចប់ជម្លោះជាតិសាសន៍រវាងវៀតណាមខាងជើងនិងវៀតណាមខាងត្បូងផងដែរសូមស្ដាប់ការបកស្រាយរបស់លោកនាយករដ្ឋមន្ត្រីដែលមានដូចតទៅខ្ញុំសូមបញ្ជាក់ជូនថាហេតុអ្វីបានជាយើងត្រូវចាប់បានសវ័នហើយប៉ែនសវណ្ណធ្វើអ្វីខ្លះបានទីយើងឈានទៅចាប់ប៉ែនសវណ្ណប៉ែនសវណ្ណដំបូងឡើយយើងចង់បង្ហើយមានការកាន់អំណាចស្ទួនទេអ្វីដែលប៉ែនសវណ្ណធ្លាប់អះអាងហើយទៅសេះក្នុងសិភើគឺប៉ែនសវណ្ណទៅសេះខុសទាំងអស់ត្រូវតែមកចម្លើយទេត្រូវត្រង់ថាហ៊ុនសែនបានទៅចាប់គាត់ទៅដល់ផ្ទះខ្ញុំទទួលយកថានេះត្រឹមត្រូវប៉ុន្តែប៉ែនសវណ្ណភូតភរថាគាត់ចូលបន្តស៊ូនៅក្នុងប្រទេសប៉ុន្តែមនុស្សស្លាប់ទៅហើយខ្ញុំត្រូវតែនិយាយហើយវាសອບនឹងការពិតដែលគាត់បានមានចំណែកនៅក្នុងការតស៊ូកាតនាសេតែគាត់ក៏មិនត្រូវមួលប្រកាច់នៅសភាពការរដែរប៉ែនសវណ្ណបានធ្វើកំហុសច្រើនណាស់ចាប់តាំងពីពេលចូលបន្តទីក្រុងភ្នំពេញការឆែកផ្ទះបងជាស៊ីមឆែកផ្ទះបងហេសំរិននឹងការប៉ុនប៉ងមកឆែកផ្ទះរបស់ខ្ញុំគឺជាកំហុសដ៏ធ្ងន់ធ្ងរមួយដែលប៉ែនសវណ្ណបានបង្កើតក្រៅពីនោះប៉ែនសវណ្ណបានបង្កើតនៅរឿងរ៉ាវច្រើនណាស់រាប់ទាំងចាប់មេដឹកនាំមួយចំនួនដែលកាន់តែត្រឹមតែធ្វើដំណើរមកសួរសុខទុក្ខបងប្អូននៅក្នុងថ្នាក់ដឹកនាំដូចជាបងហេសំរិនបងជាស៊ីមឬក៏ខ្លួនខ្ញុំនៅក្នុងទីក្រុងភ្នំពេញក៏ជួបលំបាកដោយសារប៉ែនសវណ្ណប៉ុន្តែយើងចេះតែអធិស្ឋានអបរំគ្នាធ្វើការជាមួយគ្នាអ្វីដែលជាប៉ែនសវណ្ណធ្វើខុសខ្លាំងពេលនេះគឺធ្វើឲ្យបងប្អូននៅភូមិភាគបូព៌ារត់ចូលព្រៃមួយចំនួនធំមួយចំនួនមិនថាធំទេមួយចំនួនដែលគេចង់មករួមរស់នៅជាមួយយើងគេជាអ្នកតស៊ូនៅផ្ទៃក្នុងក្រៅពេលដែលវាយពួកខ្មែរក្រហមគឺបងប្អូនទាំងនោះបានត្រំស៊ូក្រាញ់រនៀលវាយពួកខ្មែរក្រហមនៅក្នុងក្រុងប៉ុន្តែត្រូវបានប៉ែនសវណ្ណសង្ស័យថានេះជាកម្លាំងបង្កប់របស់បងជាសៀមឬរបស់បងហេងសំរិនទៅវិញតែធ្វើឲ្យអ្នកទាំងនេះផ្លាយទៅជាអ្នករងគ្រោះហើយទីចុងបំផុតអ្នកទាំងនេះក៏រត់ចូលទៅជាមួយពួកខ្មែរក្រហមនេះជាកំហុសដ៏ធំរបស់ប៉ែនសុវណ្ណប៉ុន្តែបញ្ហាដែលខុសធំជាងនេះទៅទៀតគឺនៅពេលដែលរៀបចំរដ្ឋាភិបាលដំបូងយើងមានផែនការឲ្យប៉ែនសុវណ្ណធ្វើជាប្រធានក្រុមប្រឹក្សារដ្ឋព្រោះគឺមិនចង់ឲ្យមានកាន់អំណាចស្ទួនប្រធានធ្វើប្រធានបកផងធ្វើជាអគ្គលេខាបកផងធ្វើជានាយករដ្ឋមន្ត្រីផងប៉ុន្តែប៉ែនសវណ្ណប្រោប្រាច់នៅតែមិនព្រមគឺទាមទារធ្វើនាយករដ្ឋមន្ត្រីយើងក៏សម្បោសម្បួលគ្នាហើយខ្លួនខ្ញុំហើយដើរតួជាអ្នកសម្បោសម្បួលជាមួយបងសៃបថងដើម្បីឲ្យប៉ែនសវណ្ណបានទទួលតំណែងជាប្រធានអគ្គលេខាបកផងហើយធ្វើជានាយករដ្ឋមន្ត្រីផងនិយាយដោយស្មោះត្រង់បងជាសៀមក្តីបងហេងសំរិនក្តីមិនមែនជាអ្នកចូលចិត្តបកហេតុទេពួកគាត់គឺជាអ្នកស្លូតបូតសូម្បីតែប៉ែនសវណ្ណទៅឆែកផ្ទះហើយបងជាសៀមសុខចិត្តចាក់ស្គរចាក់ចោលបើកទូទាំងអស់ឲ្យក្រុមមនុស្សដែលប៉ែនសវណ្ណទៅឲ្យទៅឆែកគឺថតទាំងអស់ថតហើយពេលថតមានពេលប្រជុំមួយប៉ែនសវណ្ណពេលប្រជុំដោះស្រាយប៉ែនសវណ្ណបាននិយាយថាហេតុអីបានជាសៀមរៀបចំកម្លាំងប៉ូលីសបានខ្ញុំទឹកទៀនប៉ែនសវណ្ណយ៉ាងត្រង់នៅក្នុងពេលអង្គប្រជុំនោះតែម្ដងថាឲ្យធ្វើរដ្ឋមន្ត្រីមហាផ្ទៃបើមិនឲ្យរៀបចំប៉ូលីសឲ្យរៀបចំស្អីតើបងឯងចង់ឲ្យរដ្ឋមន្ត្រីមហាផ្ទៃធ្វើអីពិតប្រាកដរដ្ឋមន្ត្រីមហាផ្ទៃត្រូវមានភារកិច្ចរៀបចំនៅកម្លាំងនគរបាល
នេះគឺជាការដែលខ្ញុំបញ្ជាក់ហើយនោះថ្ងៃនោះគឺជាថ្ងៃប្រជុំនៅក្នុងផ្ទះប៉ែនសវណ្ណតែម្ដងក៏ខ្ញុំមិនខ្លាចទេខ្ញុំមិនខ្លាចទេអញ្ចឹងពេលនោះជាពេលវេលាមួយប៉ុន្តែយើងក៏ស្រស់ស្រួលគ្នាធ្វើបែបនេះទៅគឺយើងសំសុខចិត្តស្រួលស្រស់ស្រួលឲ្យប៉ែនសវណ្ណធ្វើនាយករដ្ឋមន្ត្រីផងធ្វើអគ្គលេខាបកផងប៉ុន្តែប៉ែនសវណ្ណតាមរោរឿងបងហើយសម្បត្តិបងជាសៀមមិនអស់ចិត្តទេគឺតាមរហូតនិយាយដោយស្មោះត្រង់បងជាសៀមក្តីបងហើយសម្បត្តិក្តីមិនមែនជាអ្នកចូលចិត្តបកកហេតុទេពួកគាត់គឺជាអ្នកស្លូតបូតសូម្បីតែប៉ែនសវណ្ណទៅឆែកផ្ទះហើយបងជាសៀមសុខចិត្តចាក់ស្គរចាក់សោបើកទូទាំងអស់ឲ្យក្រុមមនុស្សដែលប៉ែនសវណ្ណទៅឲ្យទៅឆែកគឺថតទាំងអស់ថតហើយពេលថតមានពេលប្រជុំមួយប៉ែនសវណ្ណពេលប្រជុំដោះស្រាយប៉ែនសវណ្ណបាននិយាយថាហេតុអីបានជាសៀមរៀបចំកម្លាំងប៉ូលីសបានខ្ញុំទឹកទៀនប៉ែនសវណ្ណយ៉ាងត្រង់នៅក្នុងពេលអង្គប្រជុំនោះតែម្ដងថាឲ្យធ្វើរដ្ឋមន្ត្រីមហាផ្ទៃបើមិនឲ្យរៀបចំប៉ូលីសឲ្យរៀបចំស្អីតើបងឯងចង់ឲ្យរដ្ឋមន្ត្រីមហាផ្ទៃធ្វើអីពិតប្រាកដរដ្ឋមន្ត្រីមហាផ្ទៃត្រូវមានភារកិច្ចរៀបចំនៅកម្លាំងនគរបាលនេះគឺជាការដែលខ្ញុំបញ្ជាក់ឲ្យនោះថ្ងៃនោះគឺជាថ្ងៃប្រជុំនៅក្នុងផ្ទះប៉ែនសវណ្ណតែម្ដងក៏ខ្ញុំមិនខ្លាចទេខ្ញុំមិនខ្លាចទេអញ្ចឹងពេលនោះជាពេលវេលាមួយប៉ុន្តែយើងក៏ស្រស់ស្រួលគ្នាធ្វើបែបនេះទៅគឺយើងសុខសុខចិត្តស្រួលស្រស់ស្រួលឲ្យប៉ែនសវណ្ណធ្វើនាយករដ្ឋមន្ត្រីផងធ្វើអគ្គលេខាបកផងប៉ុន្តែប៉ែនសវណ្ណតាមរោរឿងបងហើយសម្បត្តិបងជាសៀមមិនអស់ចិត្តទេគឺតាមរហូតថ្ងៃមួយក្នុងអំឡុងប្រមាណជាថ្ងៃ28ខែវិច្ឆិកាឆ្នាំ1981ប៉ែនសវណ្ណបានទូរស័ព្ទទៅខ្ញុំប៉ែនសវណ្ណបានហៅទូរស័ព្ទខ្ញុំនៅចាំលេខទូរស័ព្ទរបស់ខ្ញុំយ៉ាងច្បាស់នៅក្នុងក្រសួងមហាផ្ទៃតែមានតែ2លេខទេគឺលេខ27លេខ27នៅក្នុងក្រសួងការបរទេសប៉ែនសវណ្ណបានសួរខ្ញុំថាតើមិត្តរសែនឯងអាចមកប្រជុំបានទេពេលនោះប៉ែនសវណ្ណខ្ញុំថាអាចមកប្រជុំបានព្រោះខ្ញុំអត់មានទទួលភ្ញៀវទេថ្ងៃនេះខ្ញុំនៅធ្វើការធម្មតាអញ្ចឹងទេប៉ែនសវណ្ណក៏បានប្រាប់ខ្ញុំថាឥឡូវមិត្តរសែនឯងចាំបន្តិចខ្ញុំនឹងតាក់ទងទៅមិត្តជាសៀមមិត្តហេងសមិទ្ធហើយមិត្តសាយពុថងដើម្បីមកប្រជុំអញ្ចឹងទេបន្តិចក្រោយមកទូរស័ព្ទក៏រោឡើងទៀតប៉ែនសវណ្ណបានប្រាប់ថាមិត្តរសែនឯងមកបានហើយខ្ញុំបានអញ្ជើញមិត្តជាសៀមមិត្តហេងសមិទ្ធមិត្តណែសាយពុថងមកដល់ហើយយើងប្រជុំចង្អៀតដោយមេត្រគ្នាតែ5នាក់បានហើយទោះបីជាមានសមាជិកក៏ប៉ុន្តែស្នូលដឹកនាំសំខាន់នៅពេលនោះគឺមានតែ5តួអង្គនេះតែប៉ុណ្ណោះ5តួអង្គនេះគឺជា5តួអង្គនៃមេដឹកនាំសំខាន់នៅក្នុងពេលនោះតែជាអ្នកមានអំណាចប៉ុន្តែបងហេសប៊ិននិងបងជាសៀមក៏មិនសូវនិយាយស្រីទេដោយសារតែបញ្ហាការរឿងពីសំណាក់ប៉ែនសវណ្ណជួលហួសហេតុទៅលើរូបគាត់ទៅពីជាពិសេសគឺទៅលើបងជាសៀមតែម្ដងដែលប៉ែនសវណ្ណមិនទុកចិត្តតតសោះតែចាត់ទុកថាបងជាសៀមគឺជាប្រភេទមនុស្សក្បត់ចេះឬចុះនេះជារឿងដែលប៉ែនសវណ្ណបានបកនៅក្នុងពេលប្រជុំពេលជួបជុំគ្នាហើយប៉ែនសវណ្ណបានរៀបចំផែនការដើម្បីដណ្ដើមអំណាចបន្ថែមទៀតក្រោយនោះប៉ែនសវណ្ណបានលើកឡើងថាកែវចន្ទាមានមិនអាចធ្វើជារដ្ឋមន្ត្រីឧស្សាហកម្មបានទេដូច្នេះគួរតែឲ្យកែវចន្ទាទៅកាន់ជាលេខាបកក្រមភ្នំពេញតែមួយគត់ពេលនោះបងកែវចន្ទាក៏ធ្វើជាលេខាបកក្រមភ្នំពេញផងនិងធ្វើជារដ្ឋមន្ត្រីឧស្សាហកម្មផងអញ្ចឹងគាត់បានស្នើប៉ែនសវណ្ណបានស្នើថាត្រូវយកកែវចន្ទាចេញហើយក្រសួងឧស្សាហកម្មអត់មានកន្លែងទំនេរទេអត់មានកន្លែងក៏ល្អអត់មានរដ្ឋមន្ត្រីទេដូច្នេះសូមប្រគល់ឲ្យសមបត្តិចាន់ស៊ីជាឧបនាយករដ្ឋមន្ត្រីទៅកាន់ជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មហើយរដ្ឋមន្ត្រីការពារជាតិដែលបងចាន់ស៊ីធ្លាប់កាន់កំពុងតែកាន់នេះគាត់កាន់ជានាយករដ្ឋមន្ត្រីផងនិងកាន់ជារដ្ឋមន្ត្រីការពារជាតិផងនេះជាផែនការតែប៉ែនសវណ្ណបានត្រៀមរៀបចំដើម្បីដណ្ដើមយកការកាន់កាប់កម្លាំងយោធាបន្ថែមរឿងនេះពេលនោះខ្ញុំគិតថាអ្នកដែលអង្គុយទល់មុខខ្ញុំអង្គុយជាប់ជាមួយប៉ែនសវណ្ណពីរនាក់នៅម្ខាងទៀតបងហេងសមិននៅកណ្ដាលបងជាសៀមនិងបងសាយវុធងអ្វីដែលជាកង្វល់ដែលខ្ញុំពេលដឹងពេលនោះគឺបងសាយវុធងបានសម្លឹងមុខខ្ញុំព្រោះសម្លេងរបស់ខ្ញុំនៅពេលនោះគឺអាចនិយាយបានថាបើខ្ញុំលំអៀងទៅខាងណាហើយគឺទម្ងន់នៃការសម្រេចគឺលំអៀងទៅតាមនោះដែរបងសាយវុធងគឺជាមនុស្សចាស់ទុំហើយតែមានបទពិសោធន៍ជ្រៅជ្រះនិងមានតួនាទីសំខាន់ណាស់នៅក្នុងគណៈបកប្រជាជនកាលពីពេលនោះបើគ្មានបងសាយវុធងទេសភាពការពេលនោះគឺមានការលំបាកច្រើនបងសាយពុថងគឺជាមនុស្សចាស់ទុំហើយគាត់គឺជាអ្នកកោះកុងហើយគាត់ជាអ្នកដែលបានទៅធ្វើការប្រមូលព្រមនៅភាគជើងវៀតណាមផងដែរគាត់បានរៀនសូត្រជ្រៅជ្រះហើយក៏មានតួនាទីដឹកនាំសំខាន់
អ្វីដែលសំខាន់ជាងទៀតគឺគាត់ដឹកនាំបានធ្វើជាស្នូលនៃគណៈបព្វជិជនក្នុងរយៈកាលជាបន្តបន្ទាប់បើទោះបីជាគាត់មិនកាន់ប្រធានបព្វគាត់បានកាន់ជានាយករដ្ឋមន្ត្រីគាត់បានកាន់ជាប្រធានរដ្ឋឬអគ្គលេខាបក្សតែគាត់ជាមនុស្សដ៏សំខាន់ពេលនោះបងសាយពុទ្ធោមានការបារម្ភខ្លាំងណាស់ខ្លាចខ្ញុំគាំទ្រប៉ែនសវណ្ណខ្ញុំចាប់ប្រាប់និយាយខ្ញុំបានជំទាស់ជាមួយប៉ែនសវណ្ណតាមរបៀបថាខ្ញុំយល់ស្របឲ្យបងកែវចន្ទាទៅធ្វើជាលេខាបក្សក្រុមតែមួយគត់ដោយមិនចាំបាច់កាន់តំណែងរដ្ឋមន្ត្រីឧស្សាហកម្មបន្ថែមទេប៉ុន្តែក៏គ្មានការចាំបាច់ដើម្បីនឹងយករដ្ឋមន្ត្រីការពារជាតិទៅធ្វើជារដ្ឋមន្ត្រីឧស្សាហកម្មដែរយើងរកអ្នកផ្សេងដើម្បីនឹងទៅធ្វើការកាន់នៅទីនោះតែម្ដងទៅការកាន់កាន់តម្លៃនោះតែម្ដងទៅហើយខ្ញុំប្រាប់ទៅប៉ែនសវណ្ណថាសូមឲ្យមានការប្រយ័ត្នក្នុងការដូររដ្ឋមន្ត្រី3រូបទី1រដ្ឋមន្ត្រីការពារជាតិទី2រដ្ឋមន្ត្រីការបរទេសទី3រដ្ឋមន្ត្រីមហាផ្ទៃត្រូវប្រយ័ត្នប្រយែងក្នុងការដោះដូររដ្ឋមន្ត្រីទាំង3នេះតែមានការប្រុងប្រយ័ត្នប៉ែនសវណ្ណមានការថ្នាក់ថ្នាក់ជាមួយខ្ញុំរហូតទៅដល់និយាយថាបើគ្មានអ្នកណាទៅធ្វើរដ្ឋមន្ត្រីឧស្សាហកម្មទេខ្ញុំនឹងទៅខ្លួនឯងពេលនោះខ្ញុំផ្ចាញ់ផ្ចាលបន្ថែមថាល្អហើយបើសិនបើបងឯងទៅធ្វើជារដ្ឋមន្ត្រីក្រសួងឧស្សាហកម្មខ្លួនឯងគឺធ្វើឲ្យឧស្សាហកម្មមានការរីកចម្រើនហើយអញ្ចឹងសូមអញ្ជើញទៅប៉ែនសវណ្ណខឹងយ៉ាងខ្លាំងក្នុងពេលជាមួយគ្នាបងសៃវុធងគឺសប្បាយចិត្តទៅវិញប្រកាសខ្លាចណាស់នៅអ្វីដែលខ្ញុំអាចនឹងគ្រប់គ្រងប៉ែនសវណ្ណឲ្យប៉ែនសវណ្ណទៅធ្វើកិច្ចការរដ្ឋកណ្ដាលមន្ត្រីការពារជាតិបន្ថែមនេះជាការប៉ុនប៉ងដើមអំណាចបន្ថែមដើមអំណាចបន្ថែមសម្រាប់តខ្លួនប៉ែនសវណ្ណដែលជាអំពើមួយមិនប្រក្រតីមិនប្រក្រតីដោយសារការប្រជុំនោះវាមិននៅវាឃ្លាតឆ្លងទៅផ្លូវមកខាងមកផ្លូវមកខាងពីផ្ទះប៉ែនសវណ្ណគឺនៅក្នុងប្លុកផ្ទះប៉ែនសវណ្ណតែម្ដងនៅពេលដែលចេញពីប្រជុំប៉ែនសវណ្ណចេញទៅមុនបាត់បងជាសៀមចេញបន្តបងហេងសវណ្ណចេញបន្តបងសៃបថងចាប់ខ្ញុំជាប់បងសៃបថងបានប្រាប់ខ្ញុំថាប៉ែនសវណ្ណក្បត់ហើយដូច្នេះយើងមិនអាចទុកប៉ែនសវណ្ណបានទេដូច្នេះខ្ញុំក៏បានបញ្ជាក់ថាពិតប្រាកដណាស់បងមិនអាចទុកបានតទៅទៀតទេយើងត្រូវទៅដោះស្រាយបញ្ហារបស់យើងហើយប៉ុន្តែតើត្រូវធ្វើយ៉ាងម៉េចបើប៉ែនសវណ្ណគឺជាមនុស្សដែលមកពីវៀតណាមអញ្ចឹងតើយើងយកទៅណាយើងត្រូវតែហ៊ាននិយាយជាមួយទាំងខាងវៀតណាមដើម្បីប្រគល់ជូនទៅឲ្យវៀតណាមជួយដើម្បីពោះប្រពន្ធកូនរបស់ប៉ែនសវណ្ណនៅឯហាណូយឯនោះគាត់មានប្រពន្ធមានកូនជាវៀតណាមប៉ុន្តែគាត់ស្អប់វៀតណាមអានឹងរឿងជាចម្លែកគឺនៅកន្លែងហ្នឹងគាត់ស្អប់វៀតណាមក្រោយពេលដែលគាត់ទៅជាបកប្រឆាំងទៅប៉ុណ្ណឹងទេអានឹងខ្ញុំមិនដាក់ប្រាសាឬក៏និយាយអ្វីសម្រាប់គាត់នោះទេក៏ប៉ុន្តែយើងត្រូវតែហ៊ាននិយាយយ៉ាងដូចនេះហើយបានជាខ្ញុំជាមួយនឹងបងសាយពុធនបានធ្វើកិច្ចការងារនេះយ៉ាងខ្លាំងដើម្បីនឹងឲ្យកិច្ចដំណើរការរបស់យើងទៅមុខបានកិច្ចការបានមកដល់យើងមានការប្រជុំមួយនឹងផ្ទះបងសាយពុធនតែម្ដងគឺប្រជុំការិយាល័យនយោបាយដោយមិនមានវត្តមានប៉ែនសវណ្ណទេក្នុងនោះបើខ្ញុំមិនច្រឡំទេគឺគណៈការិយាល័យនយោបាយពេលនោះគឺមានបងហេងសំបិនមានបងជាសៀមមានបងសៃពុធងមានខ្ញុំមានបងពុធងមានបងច័ន្ទស៊ីមានបងច័ន្ទស៊ីគឺមានប៉ុណ្ណឹងព្រោះច័ន្ទករីវ៉ាន់សនគឺគាត់មិនមានលទ្ធភាពបន្តតទៅទៀតទេយើងប្រជុំនៅពេលនោះសម្រាប់ថាដកប៉ែនសវណ្ណចាប់ខ្លួនប៉ែនសវណ្ណតែម្ដងហើយអ្នកដែលទៅទទួលបន្ទុកចាប់ប៉ែនសវណ្ណគឺបងសៃវុធងជាមួយនឹងខ្ញុំរឿងនេះគឺខ្ញុំសូមបញ្ជាក់រឿងនឹងហើយដែលប៉ែនសវណ្ណនិយាយត្រឹមត្រូវក្នុងសៀវភៅរបស់គាត់គាត់ទៅសេថាហ៊ុនសែនទៅចាប់គាត់ដល់ផ្ទះពិតណាស់ខ្ញុំទទួលស្គាល់ទទួលខុសត្រូវថាខ្ញុំជាអ្នកទៅចាប់ប៉ែនសវណ្ណដល់ផ្ទះតែម្ដងព្រោះពេលនោះការិយាល័យនយោបាយបានសម្រេចប្រគល់ភារកិច្ចឲ្យខ្ញុំជាមួយនឹងបងសៃពុធងទៅផ្ទះប៉ែនសវណ្ណដើម្បីចាប់ប៉ែនសវណ្ណហើយដែលមានការត្រៀមរៀបចំកម្លាំងហើយស្រេចគឺអង្គរៈប៉ែនសវណ្ណតែម្ដងគឺជាអ្នកចាប់ប៉ែនសវណ្ណដោយយើងមិនចាំបាច់យកណែអង្គរៈឬយកកម្លាំងពីខាងក្រៅចូលចាប់ប៉ែនសវណ្ណនោះទេខ្ញុំសូមនិយាយរឿងនេះបកស្រាយរឿងនេះដើម្បីទាំងអស់គ្នាបានជ្រាបអំពីព្រឹត្តិការណ៍តាក់ទងជាមួយនឹងការចាប់ប៉ែនសវណ្ណហើយដែលរឿងនេះវាពាក់ព័ន្ធជាមួយនឹងការលើកឡើងនានាដែលខ្ញុំសូមបញ្ជាក់ដើម្បីដំណើររឿងហើយដើម្បីជៀសវាងការបកស្រាយដូចជាការបកស្រាយរបស់លោកខុនសវណ្ណដែលជាការបកស្រាយមួយខុសស្រឡះទាំងស្រុងជាមួយនឹងការថាសូវៀតនិងវៀតណាមជាអ្នកដដើមគ្នាចាត់តាំងនាយករដ្ឋមន្ត្រីខ្មែរលោកខុនសវណ្ណអះអាងថាចាត់តាំងប៉ែនសវណ្ណក៏ត្រូវបាត់ចាត់តាំងចាន់ស៊ីក៏បាត់ដោយសារតែសូវៀត
ដល់ចាត់តាំងហ៊ុនសែនគឺវាត្រូវចិត្តសុវៀតអញ្ចឹងមានន័យថាខាន់សវណ្ណក៏ពងតែនិយាយខុសការពិតហើយនឹងអាចបើសិនជាខ្ញុំមិនបានចេញបំភ្លឺទេគឺរឿងនេះវាអាចคล้ายទៅជាការពិតមួយដែលខាន់សវណ្ណនឹងអាចនាំផ្លូវមនុស្សឲ្យមានការយល់ខុសអំពីប្រវត្តិសាស្ត្រដែលខ្ញុំសូមបញ្ជាក់បន្ថែមអំពីចំណុចនេះនៅក្នុងបន្តិចទៀតនេះចាប៉ែនសវណ្ណនេះខ្ញុំជាមួយបងសៃវុធងមុនពេលចេញដំណើរខ្ញុំបានបញ្ចូលក្របកំភ្លើងឲ្យដាក់ទៅក្នុងកប៉ាល់ខោរបស់ខ្ញុំម៉ាក់ប្រហារួចហើយខ្ញុំស្នើឲ្យកាត់ប្រព័ន្ធទូរស័ព្ទទាំងអស់របស់ផ្ទះប៉ែនសវណ្ណពេលនោះខ្ញុំក៏ជិះឡានគេហៅថាឡានវល់ហ្ការបស់សូវៀតជិះឡានបងសៃវុធងកាត់នៅមុខផ្ទះខ្ញុំប្រជាសន្តិនិកពពេលនោះក៏មិនមានមនុស្សច្រើនដែរខ្ញុំបានហៅប៉ែនអៀនហៅងួតសនស៊ីសុផុនហៅមកចាំនៅផ្ទះខ្ញុំពពេលនោះខ្ញុំទៅនឹងមានកូនម៉ណែត1ហើយកូនស្រីម៉ណានទៅនឹងបានណែប្រហែលជាមួយខួបនិងប្រពន្ធខ្ញុំក៏កំពុងមានផ្ទៃពោះបន្ថែមទៀតខ្ញុំបារម្ភក្រៃលោកមានការផ្ទុះអាវុធនៅពេលនោះហើយខ្ញុំក៏លួចផ្ដល់សញ្ញាទៅឲ្យញឹកហ៊ួនដែលជាមេបញ្ជាការកងពលតូចនៅពេលនោះកងពលធំ296ពេលនោះហើយនឹងមនុស្សមួយចំនួនផ្សេងទៀតដែលជាមិត្តដែលជាកូនចៅចាស់របស់ខ្ញុំឲ្យបានជ្រាបឲ្យត្រៀមបម្រុងនៅសភាពការចាំបាច់ដែលអាចហក់ចូលទីក្រុងភ្នំពេញបានភ្លាមនៅពេលនោះនេះមិនមែនជាប្រភេទរដ្ឋប្រហារមួយទេប៉ះរៀបចំដែលឲ្យឡើងបានប៉ះក៏អាចទម្លាក់ដែលឲ្យបានឲ្យចេញនឹងបានដែរធ្វើដំណើរទៅដល់ផ្ទះប៉ែនសវណ្ណយើងអង្គុយចាំនៅខាងក្រៅខ្ញុំជាមួយបងសៃវុធងអង្គុយចាំនៅខាងក្រៅមិនឃើញប៉ែនសវណ្ណចុះមកសោះទោះបីជាអង្គរៈប្រាប់ថាមានវេទនាទៅពីអ្នកតែប៉ែនសវណ្ណមិនចុះមកបែរជាទូរស័ព្ទឬសូប៉ែនសវណ្ណទូរស័ព្ទហៅរកម្នាក់មកលេងគេហៅថាលេងបៀពេលនោះប៉ែនសវណ្ណនិយមលេងបៀនៅពេលយប់ជាមួយនឹងមន្ត្រីរបស់យើងខ្លះនៅពេលនោះខ្ញុំមានការងឿងឆ្ងល់ថាហេតុអ្វីបានជាប្រព័ន្ធទូរស័ព្ទកាត់មិនអស់គឺនៅប្រព័ន្ធយោធាមួយដែលមិនតាន់បានកាត់ដូច្នេះខ្ញុំក៏ដឹកដៃបងសាយវុធងឡើងទៅលើពេលនោះពេលឡើងទៅដល់ខ្ញុំក៏ចាប់ទាញអប្រ័យទូរស័ព្ទរបស់ប៉ែនសវណ្ណទម្លាក់ចុះរួចហើយបងសាយវុធងក៏បានប្រាប់ទៅប៉ែនសវណ្ណថាប៉ែនសវណ្ណឯងប្រព្រឹត្តខុសធ្ងន់ធ្ងរណាស់សូមរងចាំស្វាមិត្តហ៊ុនសែនអានសេចក្តីសម្រេចចិត្តពេលនោះប៉ែនសវណ្ណខ្ញុំឲ្យប៉ែនសវណ្ណតែកំពុងតែអង្គុយគង់តាក់ខ្លាឲ្យដាក់ជើងចុះហើយអង្គុយឲ្យស្ងៀមខ្ញុំអានសេចក្តីសម្រេចចិត្តអំពីកំហុសរបស់ប៉ែនសវណ្ណនឹងការទម្លាក់តម្លែងរបស់ប៉ែនសវណ្ណចេញពេលនោះបន្ទាប់ពីការអានរួចហើយក៏បកគលឲ្យអង្គរៈដែលជាអ្នកការពាររបស់ប៉ែនសវណ្ណចាប់ប៉ែនសវណ្ណយកទៅតែម្ដងហើយបើតាមខ្ញុំដឹងពេលនោះគឺយើងដឹកគេដឹកយកទៅប្រូចតុងរួចហើយហោះចេញដំណើរទៅប្រទេសវៀតណាមគេបានដឹងហើយយើងមិនចាំបាច់លាក់ទេប្រវត្តិសាស្ត្រនេះប៉ែនសវណ្ណទៅជាប់គុកនៅវៀតណាមពិតប្រាកដមែនប៉ុន្តែមិនមែនជាគុកអង្ឹតដោយប៉ែនសវណ្ណថារទេប៉ែនសវណ្ណមានសុខភាពល្អណាស់ប៉ែនសវណ្ណមានសុខភាពល្អណាស់ខ្ញុំសូមបញ្ជាក់បន្តិចនៅត្រង់នេះសម្អិតបន្តិចបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info